បាទលោកលោកស្រីអ្នកនាងកញ្ញាទូរទស្សន៍អ្នកជនជាទីមេត្រីនៅពេលនេះសូមអញ្ជើញទស្សនាព័ត៌មាននៅក្នុងខេត្តប៉ៃលិន មន្ត្រីអប់រំយុវជននិងកីឡាខេត្តប៉ៃលិនធ្វើសន្និបាតបូកសរុបការងារអប់រំយុវជននិងកីឡាខេត្តឆ្នាំ2014-2015និងលើកទិសដៅសម្រាប់ឆ្នាំសិក្សា2015-2016ថ្ងៃទី 25ខែមករាឆ្នាំ2016មន្ត្រីអប់រំយុវជននិងកីឡាខេត្តប៉ៃលិននិងលើកទិសដៅសម្រាប់ឆ្នាំសិក្សា2015-2016ក្រោមអធិបតីភាពឯកឧត្តមកើតសុធាអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិននិងមានការអញ្ជើញចូលរួមពីសំណាក់សមាជិកក្រុមប្រឹក្សាខេត្តលោកលោកស្រីប្រធានអនុប្រធានមន្ត្រីជំនាញខេត្តមន្ត្រីអប់រំគ្រប់លំដាប់ថ្នាក់ បានសហការជាមួយសហគមន៍ចុះបំពេញការងារតាមទូនាទីនិងភារកិច្ចយ៉ាងសកម្មនិងពុះពៀរគ្រប់ឧបសគ្គធ្វើឲ្យការសិក្សាអប់រំទទួលបានលទ្ធផលល្អប្រសើរជាក់ស្ដែងមន្ត្រីអប់រំទាំងអស់បានខិតខំប្រឹងប្រែងអនុវត្តនិងរិះរោចវិធានការល្អៗដើម្បីឲ្យស្របតាមគោលនយោបាយដំណាក់កាលទី3របស់រាជរដ្ឋាភិបាលកម្ពុជានិងផែនការយុទ្ធសាស្ត្រវិស័យអប់រំ2013-2018ជាមួយនឹងផែនការសកម្មភាពប្រចាំឆ្នាំរបស់មន្ត្រីអប់រំយុវជននិងកីឡាខេត្តប៉ៃល
ការពិនិត្យឡើងវិញពីវឌ្ឍនភាពនៃការអនុវត្តផែនការទិសដៅដែលអង្គសន្និបាតឆ្នាំកន្លងមកបានអនុម័តការពិនិត្យលើការប្រែប្រួលឬចម្រើនថ្មីលើការកែលម្អគុណភាពនិងពិនិត្យប្រសិទ្ធភាពអប់រំនិងបង្រៀននៅលើគ្រប់ផ្នែកនិងគ្រប់ភូមិសិក្សា ពិនិត្យឡើងវិញពីប្រសិទ្ធភាពនៃការគ្រប់គ្រងនិងប្រើប្រាស់ថវិកានិងដាក់ចេញអនុសាសន៍និងវិធានការជាយុទ្ធសាស្ត្រសម្រាប់អនុវត្តបន្តនៅឆ្នាំខាងមុខទៀត អាយុដំបានបន្តថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានចាត់ទុកវិស័យអប់រំជាវិស័យអាទិភាពដោយបានកសាងសាលារៀននៅគ្រប់ច្រកល្ហករហូតដល់ភូមិដាច់ស្រយាលក្នុងគោលដៅបង្ខិតសាលារៀនឲ្យជិតលំនៅឋានប្រជាពលរដ្ឋដើម្បីបង្កឱកាសកាន់តែងាយស្រួលថែមទៀតដល់ការសិក្សាពិសេសសិស្សនារី អាយុដំបានផ្ដំផ្ញើដល់លោកគ្រូអ្នកគ្រូនិងមន្ត្រីអប់រំទាំងអស់ត្រូវយកអនុសាសន៍ល្អៗដែលអង្គសន្និបាតបានលើកឡើងសម្រាប់អនុវត្តទិសដៅការងារអប់រំឆ្នាំ2015-2016នេះឲ្យមានប្រសិទ្ធភាពផងនិងឆ្នាំបន្តបន្តឲ្យកាន់តែល្អប្រសើរព្រោះថាការអប់រំត្រូវធ្វើជាប្រចាំនិងបន្តពីជំនាន់មួយទៅជំនាន់មួយទៀត ពិសេសត្រូវពង្រឹងសាមគ្គីភាពឯកភាពផ្ទៃក្នុងឲ្យបានល្អដើម្បីបំពេញការងារបន្តលើវិស័យអប់រំឲ្យទទួលបានជោគជ័យអាយុដំបានបន្ថែមទៀតថាសូមឲ្យលោកគ្រូអ្នកគ្រូប្រើវិធីសាស្ត្របង្រៀនគឺត្រូវយកចិត្តទុកដាក់លើការបណ្ដុះបណ្ដាលកុមារតូចដែលជាចំណុចចាប់ផ្ដើមនៃផ្នត់គំនិតនិងការចងចាំល្អពីតូចរហូតដល់ធំ ទន្ទឹមនឹងនេះលោកគ្រូអ្នកគ្រូត្រូវផ្សព្វផ្សាយដល់សិស្សឲ្យចេះចូលរួមថែរក្សាបរិស្ថានគោរពច្បាប់ចរាចរណ៍ពិសេសជៀសវាងឲ្យឆ្ងាយពីគ្រឿងញៀន ព័ត៌មានក្នុងខេត្តប៉ៃលិនដែលលោកលោកស្រីនិងកញ្ញាបានតាមដានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា